drop ធម្មជាតិតោះថ្ងៃនេះយើងធ្វើម្ហូបធ្លាប់ឆាហ្មងទៅជាមួយនឹងផ្លឹកម្រះព្រៅធម្មជាតិយើងពុះវាជាពីរមកដុតឲ្យវាទន់សិន